chuột à. À, xa chuột à. À, xa chuột à. Ấp tên nhì, ấp tên nhì. À, ấp. Tớ, tớ, bà nè, tớ. Ôi, bà, khóc tăng là mong buôn, hồ là cái đám, phi bây buôn phèm. Ôi, xa chuột kìa kìa, nó, nó, nó. Chẳng, cho lối nhớ thế. Chẳng, tớ. À, xa chuột à. Xa chuột. Vẽ ơi chất. À, tớ à. Tớ, em ơi, cái này nè, chẳng nha. Mà khám mà anh kìa. មួយខំអស់មួយគីឡូមួយម៉ឹងអីហ៎មួយឡូទៅខ្ញុំឯងខ្ញុំលក់តែប៉ុងហ្នឹងហើយឥឡូវយកប៉ុងម៉ាងយកប៉ុងម៉ាងយកប៉ុងម៉ាងអូអីអេណេណេណេខ្មួយខ្មួយមួយទិញសាច់ជ្រូកពីកន្លែងណាមកណាអូទិញពីចឹកនៅចុងភូមិហ្នឹងចាអូមានពីលៃដៅបើមិនតងមៀងទេខ្ញុំថែមមួយឡំអយហើយបើសិនជាអត់ពីលៃទេខ្ញុំណែខែមអានេះមួយហាតើអឺស្អែកមកទៀតអ្ហាបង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 ស្រាច់ខ្ញុំសឹកសឹកសង្ស័យមានរឿងល្អមើលមែនអីអ្ហាមួយថ្ងៃបងងាយអូចាំនៅផ្ទះហ่าអូអាលឺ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 អូយអាលឺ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 អាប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 ាអាចាំមកពេលបងម៉ែនៅផ្ទះម៉ែអានៅផ្ទះទៅនៅមួយទីហ៎នៅមួយទីណាបងមកមិនចេះអីអើយមិនអាយមកអីអា